សួស្តីបងប្អូនទាំងអស់ជាទីគោរពបាទថ្ងៃនេះគឺខ្ញុំនាំមកនៅ Highlander បាទស្អាតថ្មីបាទតែម្ដងបាទមើលនេះគឺជាប្លុកម៉ាស៊ីនបាទប្លុកម៉ាស៊ីនគឺស្អាតមែនតើនៅក្នុងប្លុកខាងមុខនេះគឺអត់មានធ្លាប់ប៉ះធ្លាប់បុកធ្លាប់អីទេគឺនៅស៊ីនផុសវាតែម្ដងបាទឡាននេះគឺ Highlander បាទ03បាទឡាន03ពណ៌ខ្មៅម៉ាស៊ីនស៊ីនបាទម៉ាស៊ីន4មាន AWS បាទហើយធានាជូនបងប្អូនប្រុសស្រីទាំងអស់នៅពីខាងមុខប្លុកម៉ាស៊ីននេះគឺអត់មានស្នាមបុកឬក៏ប៉ះទង្គិចជាមួយនឹងឡានទេបាទហើយគ្រឿងវាគឺសិតតែនៅស៊ីនទាំងអស់ម៉ាស៊ីនវិញគឺខ្ចីតែម្ដងគឺធានាជូនបងប្អូនប្រុសស្រីទាំងអស់គ្នាហើយបើសិនជាបងប្អូនប្រុសស្រីទាំងអស់មានចំណាប់អារម្មណ៍ចង់បានណាបាទចង់បានតម្លៃធូរថ្លៃទេបាទធូរថ្លៃមែនតើគឺបងប្អូនអាចទេមកនៅលេខទូរស័ព្ទពីខាងក្រោមបាទហើយចំណែកខាងកង់វិញគឺថ្មីថ្មីតែម្ដងហើយមានតុបតែងហើយមានឈ្នាន់ជាន់ស្អាតបាទឈ្នាន់នេះបើសិនជាយើងដាក់នៅខាងក្រៅដែលយើងដាក់គឺ$110ដល់បាទនេះគឺជាកង់កង់ថ្មីបាទកង់ថ្មីចង់90%ដល់បាទអញ្ចឹងបើសិនជាបងប្អូនទិញទៅគឺយើងអត់ពិបាកក្នុងការរៀបចំតុបតែងអីទៀតទេគឺមើលទៅមកសំរុំតែម្ដងព្រោះឡាននេះវាសេរីរៀងខ្ពស់ដែរឆ្នាំ Highlander 03មានន័យថាឆ្នាំ2003មាន ABS បាទម៉ាស៊ីនស៊ីនប្រអប់លេខស៊ីនឆ្នាំស៊ីនមកជុំតែម្ដងហើយចំណែកខាងកញ្ចក់វិញគឺស៊ីនមកជុំតែម្ដងណាបងប្អូនណាបាទកញ្ចក់វិញគឺស៊ីនមកជុំបាទហើយចំណែកខាងគូក្រោយបាទនិយាយពីគូក្រោយអត់មានស្នាមបុកអត់មានស្នាមប៉ះអីទេចំណែកខាងនៅតាមគៀនកលោះកលៀតដែលថាគ្រឿងជួវិញគឺស្អាតភ្លឹងតែម្ដងអត់មានភ័យស្នាមកកិតទេដូចយើងចេញមកពីរោងចក្រអញ្ចឹងខ្ចីបាទខ្ចីញាញ់តែម្ដងឡាននេះគឺមានតែមួយម្ចាស់ទេមានន័យថាចេញមកគឺអត់ទាន់បានម្ចាស់ទី2អត់ទាន់បានប្រើទេគឺឡានម្ចាស់ដើមតែម្ដងបាទហើយខាងក្រោយខាងឆ្វេងនិងខាងស្ដាំដែលខ្ញុំបានថតជូនបងប្អូនប្រុសស្រីទាំងអស់ដូចជាមើលឃើញស្រាប់ហើយគឺវាស្អាតបាទគឺស្អាតនៅពីខាងក្រោយស្អាតអត់មានស្នាមប៉ះអត់មានស្នាមបុកហើយនឹងអត់មានស្នាមកកិតស្នាមអីទេបាទស្អាតមែនតើអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់បាន Highlander ម៉ាស៊ីន4ព្រោះមិនតាមធម្មតាឡានម៉ាស៊ីន4គឺយើងជិះលក្ខណៈគ្រួសារគឺជិះទៅស៊ីសាំងតិចបាទស៊ីសាំងតិចហើយយើងខ្ពស់ស្រួលបើកបរទៀតបាទវាស៊ីតិចជាងខាងម៉ាស៊ីន6ព្រោះម៉ាស៊ីន4វាស៊ីតិចជាងម៉ាស៊ីន6ហើយបើបងប្អូនជិះលក្ខណៈគ្រួសារគឺនិយមមែនតែនចំណែកខាងដៃទ្វារនេះគឺអត់មានបាក់បែកទេគឺដេកឲ្យមកអែមតែម្ដងខាងក្នុងផ្ទៃខាងក្នុងមកកណាត់មុខក៏ស្អាតដែរបាទអត់មានកន្លែងទាស់ទេស្រោមពុកគឺស្បែកថ្មីជ្រើងបាទអត់មានកន្លែងទាស់មានអីទេបាទនិយាយអំពីម៉ាស៊ីនតិចវិញគឺតិចខ្លាំងបាទហើយបើសិនយើងអាចបន្ធូរបន្ថយយើងអាច
តាំងអាយើងអាចចង់តិចយើងដាក់តិចទៅបើយើងមិនចង់តិចទេយើងថែមកម្ដៅវាបន្តិចមកនេះគឺជាផ្ទៃខាងក្រោយបាទផ្ទៃខាងក្រោយនៃរថយន្តដែលយើងអាចដាក់គ្នារហូតដល់4នាក់តាមធម្មតានៅស្រុកខ្មែរយើងយើងជិះគ្នាក្រោយ4នាក់មុខ1នាក់ឡើង5នាក់តកង់ម្នាក់ទៀតគឺ6នាក់នឹងជាខ្ញុំឃើញជាទូទៅណាទម្លាប់របស់ប្រជាពលរដ្ឋខ្មែរយើងនេះបើសិនជាយើងនិយាយអំពីលេខកូដវិញណាបងប្អូនណាយើងនិយាយអំពីលេខកូដវិញគឺមានមួយជុំតែម្ដងលេខកូដ sticker ដែលបិទជាប់ដៃទ្វារបែបបិទជាប់នៅទូឡានទូអីហ្នឹងគឺមានមួយជុំស្អាតបាទហើយឡាននេះគឺតុបតែងហើយខាងក្នុងគឺអត់មានស្នាមបាក់បែកឬមួយក៏ខូចឬមួយក៏អីទេមិនថាម៉ាស៊ីនឬក៏មិនថាភ្លើងនៅចន្លោះកន្លែងណាទេគឺស្អាតតែម្ដងបាទនេះគឺខ្ញុំថតពីខាងក្រៅបញ្ជាក់ឲ្យបងប្អូនមើលម្ដងទៀតបាទបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ទិញឡានយើងខុសលុយតិចតួចបាទខុសលុយតិចតួចក៏ប៉ុន្តែយើងបានរបស់ល្អយកទៅប្រើបាទម៉ាស៊ីនស៊ីនប្រអប់លេខស៊ីនពីខាងមុខអត់បុកអត់ប៉ះឆ្នាំស៊ីនមួយជុំបាទឡានតែងហើយណាមានផ្លាកលេខហើយស្រេចប៉ុណ្ណឹងបងប្អូនអាចយកទៅយកទៅដល់ប្រើតែម្ដងបាទយកទៅប្រើហើយយើងអត់ខាតហើយពីព្រោះថាឡាននេះគឺមានគេអ្នកខាតឲ្យយើងហើយគឺគេតែមុនដំបូងមានន័យថាគេខាតឲ្យយើងហើយហើយអញ្ចឹងបងប្អូនតែប្រើបន្តហ្នឹងគឺអត់ខាតទេហើយជាចុងក្រោយនេះក៏សូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់ខ្ញុំហើយបងប្អូនកុំភ្លេចជួយ Subscribe នៅវីដេអូហើយជួយ Like ហើយនិងជួយ Share ផងបើសិនជាបងប្អូនពេញចិត្តជាចុងក្រោយក៏សូមជូនពរបងប្អូនសុខភាពល្អរកស៊ីមានបានតិចតិចចំរុងចម្រើននៅក្នុងក្រុមគ្រួសារណាបងប្អូនណាអរគុណសូមជម្រាបលា